ងខ្ញុំចាក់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 នាងងខ្ញុំចាក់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 ស្រោចូលកែវផាកមកពេងនាងនាងនាងរំកន្លែងសិនឡូនសាច់សសិចស៊ីរៀងឡើងអែមយប់ជ្រៅហើយនេះដូចជាវងវែងវងវែងសំរងចរណៃផឹកស្រាទៅមកបីពេងវងវែងចង់មករូបថ្លៃតែនៅពេលនេះឬក៏ពេលណាណាបងចាំតែរូបជីវ៉ាណាចាំមកប្រកខ្លួនប្រាណឲ្យស្រកក៏យ៉ាងមើលថែជីវ៉ាណាខួរក្បាលនេះគិតផ្ដេផ្ដាបងនេះបើហិនហ៊ានលោកដៃប៉ាគិតដល់ពេលដែលនេះស្រវឹងនៅដល់យប់ជ្រៅតែយើងគួរធ្វើរឿងអីខ្លះលោកដៃអោបចង្កែជិះម៉ូតូពីក្រោយអូអូអូយអូយស្វីតម្លេះមេឃចិត្តភ្លឺទៅហើយចូលដល់ក្នុងបន្ទប់នាងប្រាខ្ញុំឲ្យទៅបិទភ្លើងបន្ទងងងដល់ slow ម្ដេចខ្ញុំឃើញនាងដេកលើកជើងហើយខ្ញុំបានប្រាប់នាងឲ្យឈមនាងឆ្លើយវិញថាមានតែយើងនៅគ្រានោះយើងធ្វើអីខ្លះគឺផ្លេផ្ដាមិនចឹងគ្នាយើង។